បានឡើងមិនសិនមួយសម្រាប់អតិថិជនមកគាត់យកទៅខាងទីផ្សារបងប្អូនបាទខេសនេះមកគឺដិនលេខកូដវា5000ហើយយើងប្រើភ្លើងវាមាន5បាទមាន5គ្រាប់បង្ហាលភ្លើងមាន5គ្រាប់នឹងជាប់ជាមួយនឹង20U RGB មួយគ្រាប់ហើយ RAM វា 16GB CPU Core i7 ចំណុចទី4បាទជាមួយនឹង VGA RX 570បាទ power របស់យើងប្រើ500នេះយើងនេះប្រើ600 W បាទ test ស្អាតតែម្ដងបាទជាមួយនឹង free ជាមួយនឹងកម្មវិធីបាទនេះមាន game ខ្លះមានអីខ្លះចឹងទៅពី design មកបាទនេះ free កាសមួយបាទនេះកាសយើង free ហើយជាមួយនឹង free មកហើយនឹង key បាទមក key ភ្លើងបាទនេះបាទនេះចឹងបងប្អូនដែលចង់ដណ្ដើមក៏រៀបមកសិនសម្រាប់ design ឬក៏សម្រាប់ game បាទអាចមកទីតាំងផ្ទាល់នៅផ្លូវទេផ្លូវលេខ112ផ្ទះ A119 បាទទល់មុខពេទ្យសំរ៉ានឹងចិត្តយានដ្ឋានទេហួសពីស្ពានទេប្រហែលជា200 ម៉ែត្របងប្អូនបាទហើយបងប្អូនក៏អាចតំណាក់នងតាមលេខទូរស័ព្ទលើ page បានដែរនៅលើ page ហ្នឹងគឺមានទីតាំងផ្ទាល់តែម្ដងបាទលើ page មានទីតាំងគ្រាន់តែ click ទៅវាអាច check in បានហើយណាបងប្អូនខ្ញុំដាក់លើហ្នឹងតែម្ដងនៅលើ page ហ្នឹងបាទអញ្ចឹងអរគុណច្រើនបងប្អូនต้องជួយ like share page មួយផងដើម្បីទទួលបានតម្លៃពិសេសណាបងប្អូនបាទអរគុណច្រើនណាស់